Trani, ti pelvelier pisse. Men men da isa ki mat ban mok pi yu, da isa ki mat ban. Ki mok chong kroi no atati mui rodao rong cham mun bon noel no champi pon do pambei. Nen kroi mo natini yom ban chabadam toito. E no krong samai covid yom ban chol kon lain tiet. Hay con lành dưỡng ban tờ chia ấy khỏe chứ mấy ở này cũ và số tay smau ấy smau độc bu mà lấy off smau quạt số lá thì nhưng bắt thua mất chết bốn tay smau độc tận át tận ấy nâng bóng bốn lên chụp kia lên một ati than rồi hồi đó là nó không chăm phí bọn mà phải pi ban lục sơn tụt tụt có thao nó tắc máu nên cho là mập lết nó tắc máu đôi sa khỏi mỏ ai tụt tụt là phun pin mấy tiệt hay bàn tay mà lục đô mà tôi sẽ lo ní cho mình lục đô chỉ mồi lục sơn đây nó không phun man khay đôi sa lục sơn bàn cho là đam khay phẩm pel mà đam khay phẩm pel hồ đôi pel nâng bàn cho bà đam ช่วยก็แรงยื่นอ่ะไพร์พูลมันเป็นไพร์พูลโดยสายยืมบันกัดสมาวมันเป็นไพร์พูลโดยสายยืมบันริบชมดมบอลไอ้พลายขนาดดมบอลนั่งอ่ะดมบอลในการคราวเมื่อสมนังมินดมบอลนี่พอสบัดมินดมบอลนี่พอเอลอัตวันมกดอลเต้บ่าดมบอลนี่ตัวที่เพรกายในครองพูมยื่นอันบางเมียกูเกิลมาพอเขียมเต้ากันนู่ไอ้กันนู่ดอลรองกาเทียตเก็บเปล่าหายบ่าเก็บกันนู่นนะบ่าไอ้เขียมเล่งโจลบ้านขโมยยืมเต้าตามเปล่าตุยตุยponte dot auracha kyom ban ngob kbal mok no le kyom khoen dom bol nang dom bol ni khbu na kya $7 ne ma $7 e dol men e dol na dol ko lenga del bon pon no ni ti ve de la som kan bon pot ku men men a ki men men ka som ma tro bo yeung pu watomien bo bon pon de oh del tsangani che pisse on peut play ponte bon bon del mopi takmao del mopi con noi del chorum dan bay bon hanta presakum mien tivet pitch namun ki ban fe piti bon sop loctoni ba loctoni quat slap pitch namun ba yem ban fe bon sop provoquat នៅក្នុងវិហារផ្សារតូចជាលោកពុកដែលបានចាប់ដើមនៅកន្លែងនឹងជាមួយនេះគូតារីនឹងនៅពេលនោះខ្ញុំបានឃើញរូបថតច្រើននៅក្នុងពិធីនេះបានចាំនេះគូនឹងគេបង្ហាញអំពីព្រះសាគូមអំពីព្រៃដែលមានជីវិតនឹងក្រោយមកយើងចាប់ដើមមានបញ្ហាខ្លះខ្លះនឹងយាយលេងមកហើយនឹងក្មេងអតីតក្មេងយើងហៅក៏មកថ្ងៃណាក៏បានណាបាទរហូតដល់សប្តាហ៍យើងអបឯកូនប្រជាជាឆ្នាំនេះជាឆ្នាំថ្មីនឹងឆ្នាំថ្មីនេះយើងត្រូវតែជុំពូគ្នាទៅវិញទៅមកប៉ុន្តែថ្ងៃនេះខ្ញុំសូមជុំពូដល់ប្រេសាគុំអំពើប្រៃជាពិសេសដើម្បីឲ្យយើងថែរក្សាឲ្យយើងថែរក្សាជីវិតដែលយើងបានចាប់បានទទួលទៅថ្ងៃនេះជាពេលវេលាដើម្បីជុំពូ
ដឹងជំពូកទី1សម្រាប់ប្រេសាគុំអំពើប្រេជាពិសេសប៉ុន្តែសម្រាប់កងណយដែរដោយសារកងណយធកាមីនកំឡាំងដើម្បីប្រមូលបងពូនប្រមូលកូនក្មេងលុយលោកសុនពេលគេមនៅបារាំងគាត់ថាទៅកងណយគាត់ដូចជាស្មើនឹងដៃមួយអញ្ចឹងគាត់ចង់ញ៉ៃអីដៃមួយដៃមួយគេមើលដៃមួយជាអីដៃមួយក៏មកជួបគាត់ផ្ទាល់ខ្ញុំយល់ដោយសារដៃមួយមានមេរៀមដៃប៉ុន្មាន1 2 3 4 5អូតែប៉ុណ្្នឹងដូចជាយើងសង្ឃឹមហើយនេះសម្រាប់យើងទេអូទាំងអំពើព្រៃទាំងតាក់ម៉ៅទាំងកងណយដែលជាមណ្ឌលឆ្មៃដែលយើងបានបង្កើតនៅឆ្នាំ2014ជាមួយលោកពុកម៉ារីយ៉ូដែលជាមណ្ឌលដើម្បីប្រកាសដំណឹងល្អនៅលើទឹកដីរបស់យើងកងណយពីយូរហើយពីឆ្នាំ90ប៉ុន្មានដែលនៅជាមួយផ្សារតូចក្រោយមកនៅជាមួយព្រំពេញថ្មីប៉ុន្តែនេះជាមណ្ឌលមួយដែលយើងមានតាក់ម៉ោថ្មីសូដែលមានអំពើប្រៃដែលមានជីវិតរស់ឡើងវិញអញ្ញាយដូចនេះនិងកងណយដែលជាប្រសាគុំដែលចាស់ចាស់នៅក្នុងភូមិភ្នំពេញដូច្នេះចំណុចទីមួយដែលយើងត្រូវការទទួលសម្រាប់ពូនៅឆ្នាំនេះគឺធ្វើដូចម្តេចដើម្បីឲ្យយើងតែរក្សាជំនឿរបស់យើងតែរក្សាជំនឿរបស់យើងទោះបីអត់មានជំនឿរឹងមាំទេប៉ុន្តែយើងតែរក្សាជំនឿរបស់យើងនឹងកាលតេសានាក៏បានយើងអធិដ្ឋាននេះសំខាន់ណាស់បាទទោះបីអត់មានលោកពុកមកយើងអធិដ្ឋានដោយសារព្រះសាគមរបស់យើងមិនមែនព្រះសាគមដោយថាមានលោកពុកមានបងស្រីព្រះសាគមមានជីវិតអត់មានលោកពុកអត់មានបងស្រីព្រះសាគមអស់ជីវិតហើយព្រោះស្បែកយើងក៏ដូចនឹងព្រះសាគមរបស់យើងមិនអាចទៅមុខប៉ុន្មានទេដោយសារយើងដឹងហើយនៅក្នុងជីវិតរបស់យើងយើងមានសំណាងដោយសារសព្វថ្ងៃយើងមានលោកដែលកំពុងជួយខ្ញុំពិបាកនៅក្នុងព្រំពេញយើងខ្វះលោកប៉ុន្តែយើងជាគ្រីស្ទបរិស័ទជាពិសេសគ្រីស្ទបរិស័ទដំបងបាទទៅដូចមដីដើម្បីឲ្យយើងថែរក្សាអធិដ្ឋានរាល់អាទិត្យអធិដ្ឋានរាល់អាទិត្យដើម្បីស្ដាប់ព្រះបង្ទូលដើម្បីឲ្យក្មេងយេយេទៅស្ដាប់អត់សូយល់ពន្តែយ៉ាងតិកមកអង្គុយមើលព្រះយេស៊ូដោយសារចេញពីវិហារចាស់នេះខ្ញុំចាំព្រះយេស៊ូនេះមើលព្រះយេស៊ូនឹងធ្វើសមាធិខ្លះខ្លះស្ដាប់ព្រះបង្ទូលតិកតិកដើម្បីចូលនៅក្នុងជីវិតដែលយើងទទួលពីព្រះជាម្ចាស់បាទអធិដ្ឋានគឺមូលដ្ឋាននៃកម្លាំងដែលណៃណោមយើងអាចទៅមុខនៅក្នុងជីវិតជាព្រះសហគមន៍ព្រះសហគមន៍មានយេមិតជាក្រុមរបស់គ្រីស្ទបរិស័ទដែលប្រជុំចាត់ហៅឲ្យជួបជុំគ្នាជាគ្រូសាររបស់យើងដូចយើងឃើញថ្ងៃនេះដែលប្រជុំចាត់ហៅដើម្បីឲ្យយើងជួបជុំគ្នាដើម្បីឲ្យយើងអធិដ្ឋានដើម្បីឲ្យយើងស្ដាប់ព្រះបង្ទូលដើម្បីឲ្យទីពីតែរក្សាសេចក្តីស្រឡាញ់ដែលយើងទទួលពីប្រជុំចាត់ហើយទីពីថ្ងៃនេះដែលគំបានថាយើងនឹកគលឹកដល់សម្ដេចប៉ាប់ប៊ីនទូជាប្រមួយដែលបានទទួលមរណភាពសម្ដេចប៉ាប់នេះបានសរសេរលិខិតចារណានៅមានលិខិតមួយដែលមានចំណងជើងថាព្រះជាម្ចាស់ជាទ្វមេត្តាករុណាព្រះជាម្ចាស់ជាទ្វមេត្តាករុណានឹងទ្វមេត្តាករុណាដែលយើងចាប់បានមកបង្ហាញដល់លោកតាលោកយាយដល់កូនក្មេងសំខាន់ណាស់ទ្វមេត្តាករុណាជាសក្តិភាពដែលយើងបដលដែលយើងបដលដើម្បីឲ្យបងប្អូនមើលឃើញអីមើលឃើញព្រះយេស៊ូវប្រសូតដែលយើងឃើញអំបញ្ញមិញទ្វមេត្តាករុណាដល់ពីសេបំពតដែលយើងបានទទួលពីព្រះជាម្ចាស់គឺព្រះយេស៊ូវប្រសូតដែលយើងបានគោរពមួយអាទិត្យមុនមួយអាទិត្យមុននៅពេលយើងមើលឃើញគង់ងែតមួយជាមួយព្រះនាងម៉ារីជាមួយលោកយូសេហ្វដែលប្រសូតហើយនេះជ
ជាកាដូនេះជាអំណោយយ៉ាងពិសេសដែលយើងបានទទួលពីព្រះជាម្ចាស់ឯនេះជាទ្វមេតាករណារបស់ព្រះអង្គដែលយើងមើលយ៉ាងជាក់ស្ដែងគឺព្រះយេស៊ូវផ្ទាល់ហេតុនេះហើយយើងជាសាវករបស់ព្រះយេស៊ូវយើងជាគ្រីស្ទូយើងជាទូតរបស់ព្រះយេស៊ូវឯពេលយើងដើរតាមព្រះយេស៊ូវយើងធ្វើដូចមួយដៃដើម្បីឲ្យសេចក្តីស្រឡាញ់ដែលព្រះជាម្ចាស់ប្រទានឲ្យយើងនៅក្នុងព្រះយេស៊ូវផ្ទាល់ឲ្យចែករំលែកដល់បងប្អូនឯទៀតឯទៀតមកទីនេះវាមិនស្រួលទេនៅក្នុងផ្លូវទូចណាផ្លូវធំអតីតទេប៉ុន្តែពេលយើងចូលនៅក្នុងភូមិនេះយើងឃើញផ្លូវច្រើនណាដូច្នេះពេលយើងវង្វេងក៏មិនយ៉ាងដែរពេលយើងវង្វេងផ្លូវយើងមានឱកាសជួបជាមួយបងប្អូនយ៉ាងច្រើនប៉ុន្តែយើងស្គាល់ផ្លូវច្បាស់ពេកយើងមកតែម្ដងចូលតែម្ដងអត់ចាប់អារម្មណ៍នឹងលោកសូនកុំធ្វើរបងធំពេកកុំធ្វើជារបងបិទដូចគេនឹងឯងគឺតាមផ្លូវមែនសុទ្ធតែរបងខ្ពស់ពូបិទកុំឲ្យគេដឹងមានអីនៅក្នុងផ្ទុយទៅវិញនេះសត្រកតែរបងដែលមានប្រហោងបាទឲ្យគេឃើញឲ្យគេយល់នៅទីនេះជាកន្លែងពិសេសកន្លែងនេះដែលព្រះញាមារីស្វាគមន៍យើងភ្លាមកន្លែងដែលយើងមានដបលខ្ពស់ដើម្បីជួយឯបែរដើម្បីជួបជាមួយព្រះយេស៊ូវដែលនៅទីនេះបាទដូច្នេះយើងមានសញ្ញាច្រើននៅក្នុងភូមិដែលមានផ្លូវតូចតូចច្រើនឯពេលយើងចាប់បានបងវិញផ្លូវជាឱកាសមួយដើម្បីទៅជួបជាមួយមនុស្សយ៉ាងច្រើនដើម្បីសុសកទុកដើម្បីឲ្យព្រះសាគមរបស់យើងមានជីវិតយើងមិនចង់ចាប់ឲ្យគេចូលនៅក្នុងសាសនាយើងមិនមែនគំនិតនេះទេប៉ុន្តែវេដែលយើងត្រូវតែធ្វើទៀតនេះគឺដុលសាកេពីបំពីសេកដីស្រឡាញ់ដែលយើងបានទទួលនៅក្នុងព្រះយេស៊ូវផ្ទាល់ដោយសារបុណ្យណូអែលគឺនឹងយើងមើលឃើញព្រះយេស៊ូវប្រសូតយើងមើលឃើញព្រះហឫទ័យប្រណីសន្តោសនឹងសេកដីស្រឡាញ់របស់ព្រះជាម្ចាស់ផ្ទាល់នៅមុខយើងនេះជាការអរចាដែលយើងទទួលនៅក្នុងបុណ្យណូអែលដូច្នេះយើងធ្វើដូចមួយដេកដើម្បីឲ្យសេចក្តីស្រឡាញ់ដែលយើងបានទទួលឲ្យចែករំលែកដល់បងប្អូនឯទៀតឯទៀតពន្តែកុំភ្លេចសម្ដាយប៉ាប៊ីទូដល់ប្រមួយបានសរសេរនៅក្នុងលិខិតរបស់គាត់ព្រះជាម្ចាស់ទៀតទ្វមេតាករណាព្រះជាម្ចាស់ទៀតសេចក្តីស្រឡាញ់ពន្តែសម្រាប់យើងនៅពេលយើងចង់បង្ហាញសេចក្តីស្រឡាញ់នៅក្នុងរបៀបមហាកំពូលមិនមែនតែតែជួយកាដូជួយអង្គរជួយមហោបជួយនេះជួយនោះប៉ុន្តែប្រកាសអំពីព្រះយេស៊ូវគ្រីស្ទដែលគង់នៅជាមួយយើងសព្វថ្ងៃនេះជារបៀបដែលយើងអាចបង្ហាញធម្មតាករណានៅក្នុងរបៀបអស្ចារ្យមែនទែនគឺយើងប្រកាសអំពីព្រះយេស៊ូវដែលមានវត្តមាននៅក្នុងជីវិតរបស់យើងសព្វថ្ងៃនឹងវត្តមានរបស់ព្រះយេស៊ូវនៅក្នុងវិហារនេះអត់ទាន់មានទូប្រកាយប៉ុន្តែពេលក្រោយយើងអាចដាក់បាននៅពេលមានគ្រីស្ទបរិស័ទដែលចាប់បានចេញចូលវត្តមានរបស់ព្រះយេស៊ូវគ្រីស្ទនៅទីនេះជាពន្លឺមួយយ៉ាងពិសេសសម្រាប់ភូមិនៅទីនេះកងនុយក៏ដូចគ្នាដែរនេះកងនុយសតេណេកមានមែនអត់ដោយសារយើងមានផ្លូវធំធំយើងលក់ដេយថ្លៃថ្លៃយើងជាកន្លែងពិសេសនេះកងនុយបាទលែងមាននៃក្រីក្រមែនកងនុយប៉ុន្តែយើងជានៃមានក៏ដោយយើងជានៃក្រីក្រក៏ដោយសំខាន់គឺយើងធ្វើដូចមួយដៃដើម្បីទៅមុខនៅក្នុងជីវិតប៉ុន្តែយើងជានៃមានយើងគិតថាអូខ្ញុំមានលុយច្រើនខ្ញុំទីនឡានខ្ញុំទីនផ្ទះខ្ញុំទីនទូរស័ព្ទពិសេសខ្ញុំទីនអីក៏បានតាមចិត្តតើយើងមានសេចក្តីសុខឬអត់យើងជានៃក្រីក្រយើងទីនអីក៏មិនបានយើងធ្វើអីក៏មិនបានយើងដើរលេងក៏មិនបានយើងទីនឡានក៏មិនបានលុកលេងតើយើងទៅខ្ចីលុយគេនៅក៏មកយ៉ាងមានលុយសងទៀតតើយើងមានសេចក្តីសុខឬអត់ប៉ុន្តែយើងមើលឃើញនេះតែប៉ុណ្្នឹងអត់មានសេចក្តីសុខទេក្រនឹងនិកមានអត់មានសេចក្តីសុខយើងអាចរកឃើញសេចក្តីសុខលុត្រាតែយ
យើងជាមើលឃើញវត្តមានរបស់ព្រះជាម្ចាស់នៅក្នុងជីវិតយើងហើយនេះជាអ្វីដែលសម្ដាយប៉ាមីរ៉ូប្រមួយបានយេច្រានណាពីពលករបស់យើងវងវែងហើយដោយសារចោលវត្តមានរបស់ព្រះជាម្ចាស់នៅក្នុងដួងចិត្តផ្ទាល់រៀងខ្លួនយើងក្រីក្រយើងជាតែយំយើងអត់មានអីសោះអ្នកមានយើងជាតែយំដោយសារយើងអត់ដែលគ្រប់គ្រាន់ទេហើយយើងទីនតាមចិត្តប៉ុន្តែសេចក្តីសុខសាន្តមកលូត្រាតៃយើងជាមើលវត្តមានរបស់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់យើងដោយសារព្រះជាម្ចាស់ណៃណាំឲ្យយើងធ្វើដំណើរនៅលើលោកនេះទៅដល់ជីវិតអស់កលជានិច្ចទៅដល់ជីវិតអស់កលជានិច្ចនៅពេលព្រះយេស៊ូវប្រសូតយើងដឹងថាព្រះយេស៊ូវនឹងសោយទីវងគុតហើយយើងដឹងថាព្រះយេស៊ូវនឹងមានព្រះជន្មរូលែងវិញដូចយើងឃើញនៅក្នុងវិហារនេះព្រះយេស៊ូវសង្គ្រោះមនុស្សលោកហើយយើងឃើញនេះហើយព្រះយេស៊ូវសង្គ្រោះមនុស្សលោកដូច្នេះយើងមានផ្លូវនឹងនឹងផ្លូវនៃជីវិតរបស់យើងគឺនឹងព្រោះស្វាយយើងបាត់បង់ផ្លូវវិញ្ញាណជីវិតរបស់យើងទៅជាជីវិតដែលសុទ្ធតែជឿចិត្តអានចិត្តពិបាកចិត្តអត់មានសេចក្តីសុខនៅក្នុងខ្លួនមានតែព្រះជាម្ចាស់ដែលប្រទានសេចក្តីសុខបានជាបងប្អូនជាទីស្រឡាញ់ត្រានីយើងអតិថានដើម្បីឲ្យជុំពូគ្នាទៅវិញទៅមកឲ្យព្រះសាគុំយើងថែរក្សាជំនឿឲ្យព្រះសាគុំរបស់យើងថែរក្សាសេចក្តីស្រឡាញ់ដល់បងប្អូនឯទៀតនិងឲ្យព្រះសាគុំរបស់យើងជាពិសេសទៅជាកន្លែងមួយដែលយើងមានវត្តមានរបស់ព្រះជាម្ចាស់ពន្តែមិនមែនតែលោដីលោអាគីនៅក្នុងជីវិតរបស់យើងជាប្រចាំថ្ងៃដូច្នេះយើងជំពូនឹងអបុសាទូឆ្នាំ2023